ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចានេះជាប្រភេទរទេះខ្ញុំម៉ូតូចំហៀងខ្នាត2ម៉ែត្រកន្លះខ្នាតធំបងប្អូនលក់បានច្រើនមុខមែនតែនគាត់ប្រើជាប្រភេទចក្រានឆានៅខាងក្រោយ2យើងមានកន្លែងដាក់ធុងហ្គាសជូនគាត់ខាងក្រោយដាក់ធុងតកបានមួយទៀតហើយខាងលើគឺស្លាសធំទូលាយមែនតែនហើយខាងមុខគាត់ប្រើជាប្រភេទចក្រានស្ងោរពងទាកូនចក្រានដីខាងមុខ2ទៀតមានទូសម្រាប់ដាក់ប្រហិតដាក់សាច់ដាក់បន្លែមានកន្លែងតាំងដបភេសជ្ជៈគ្រឿងកំប៉ុងខាងមុខយើងប្រើជាប្រភេទដៃក្រាស់ជូនគាត់មានដំបូលទំនើដាក់អីវ៉ាន់ខាងលើបានជីយូឆ្នាំអត់បារម្ភក្នុងការហែកកង់ទេបងប្អូនហើយដំបូលយើងប្រើជាប្រភេទដំបូលល្អជូនគាត់ប្រើបានយូរឆ្នាំសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរករទេះគ្រប់ប្រភេទអាចធ្វើការកម្មង់មកសិប្បកម្មយើងខ្ញុំបានតានាគុណភាពមិនឲ្យពុកម៉ែបងប្អូនខកបំណងទេព័ត៌មានលម្អិតអាចដំណាក់ដំណងបានតាមរយៈលេខទូរស័ព្ទ3ខ្សែដែលនាងខ្ញុំដាក់នៅខាងលើសម្រាប់ទីតាំងនៅរាជធានីភ្នំពេញអរគុណ